ើយស្រណោះអីអើយក៏លាន់ខែប្រាំងឆាអើយលឺសូក្ដាំងក្ដាំងបងព្រឺឆ្អឹងខ្នងឆាអើយចង់ជួបមុខស្រីឆាអើយមួយឆ្នាំមានម្ដងចង់ជួបមុខស្រីឆាអើយមួយឆ្នាំមានម្ដងនឹកដល់នួនល្អងស្រណោះអោនាងណាស់ងេខ្លៃឆាអើយបងយកដៃក្បង់ស្រោចដាក់ប្រានស្រីឆាអើយបងយកដៃក្បង់ស្រោចដាក់ប្រានស្រីឆាអើយទៀងកណ្ដាលថ្ងៃប្រឡែងនឹងស្រីលេងអើអើអើ
ស្រីញាមកជ